រឿងណាកាត់ចោលកាត់ពឹបទៅមុខទៀតអត់មាននៅអានោះវាឌឺអញថ្ងៃមុនអានោះអានោះវាខមមិនជេរអញថ្ងៃមុនហើយយើងនៅដៃមឹកចាប់គេគ្រប់គ្នាអញ្ចឹងហើយសង្ឃឹមទៅណាឆ្ងាយរួចចឹងអ្នកដែលមានបញ្ញានៅក្នុងធម៌លោកថាជាមនុស្សដែលមិនសូវមាននីវរណៈធម៌ធម៌ដែលរារាំង5មួយរឿងជាប់ជំពាក់ញ៉ែញ៉ៃអាសេមសាំសបាយច្រើនពេកអាហ្នឹងក៏ទៅមុខមិនឆ្ងាយដែរទី2ព្យាបាទដើរខឹងគេទឹះគេគ្រប់កន្លែងអាហ្នឹងក៏ទៅមុខមិនបានឆ្ងាយដែរមួយទៀតរឿងអឺឧទ្ធចៈភ័យរឿងដែលរវើរវាយចំពោះរឿងដែលមិនទាន់កើតឡើងមួយទៀតកុកកញ្ចាក់ស្ដាយដែលរឿងដែលកន្លងហួរទៅហើយដេកសំសមិនគួសបើកុំឲ្យលុយវាខ្ចីទៅមានអីបើចេះទៅបើចុះដូច